Xin chào các bạn, chào mừng các bạn videoថ្មីរបស់ខ្ញុំដូចជាអ្នកទាំងអស់គ្នាបានដឹងហើយថា Apple បានបញ្ចេញទូរស័ព្ទដៃ model ចំនួន2ទី1គឺ14 Plus 14 Pro និង14 Pro Max អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំយកតែ14 Pro ឬក៏ Pro Max យកមកនិយាយតែប៉ុណ្ណោះមុននឹងយើងចាប់ផ្ដើមតោះទៅមើល intro ទាំងអស់គ្នា Welcome iPhone 14 នាំមកជូនដោយ Snapshoe ដែនសង្គមសម្រាប់ប្រជាជនកម្ពុជាសម្រាប់ iPhone 14 Pro ឬក៏ Pro Max មាន4ពណ៌សម្រាប់អ្នកទាំងអស់គ្នាជ្រើសរើសដែលពណ៌ថ្មីចុងក្រោយបំផុតគឺ Deep Purple បាទវារាងស្វាយបាទដូចពណ៌ស្វាយនៅខាងក្រោយខ្ញុំអញ្ចឹង iPhone 14 Pro គឺមានទំហំអេក្រង់ 6.1 និង iPhone 14 Pro Max ដែលមានទំហំ 6.7 inch iPhone 14 Pro មួយនេះគឺបានបំពាក់មកនៅជាមួយនឹងអេក្រង់ថ្មីដែលវាមានកម្លាំងបញ្ចេញពន្លឺនៅខាងក្រៅរហូតដល់ 2000 nits brightness ឯណោះហើយទូរស័ព្ទនេះត្រូវបានគេបំពាក់ដោយបន្ទះ chip ថ្មីគឺ Bionic ចំនួនទី16ជាមួយនឹង 6 core GPU តោះឥឡូវយើងទៅមើលអ្វីទៅគឺជាការ upgrade ដ៏ធំបំផុតរបស់ iPhone 14 Pro មួយនេះគឺជាលើកទី1ហើយដែលក្រុមហ៊ុន Apple បានបំពាក់ទំហំ pixel camera របស់ខ្លួនយ៉ាងធំរហូតដល់48 megapixel ជា lens ទូលាយដែលមានទំហំ 24 mm ហើយវាអមមកជាមួយនឹង aperture 1.78 ហើយនឹងមុខងារថ្មី quad pixel sensor ដែលធ្វើឲ្យរូបថតមានភាពច្បាស់ល្អមិនថានៅកន្លែងងងឹតនោះទេក្រុមហ៊ុន Apple ក៏បានបញ្ជាក់បន្ថែមទៀតថាការថតនៅទីងងឹតមានសភាពច្បាស់ជាងមុនរហូតដល់ទៅ2ដងឯណោះជាមួយបច្ចេកវិទ្យាថ្មីនេះផងដែរ Apple បានដាក់បន្ថែមមុខងារមួយទៀតគឺដើម្បីឲ្យអ្នកប្រើប្រាស់ zoom បានកាន់តែជិតដូចដែលអ្នកទាំងអស់គ្នាបានឃើញនៅលើអេក្រង់នេះអញ្ចឹងលើពីនេះទៅទៀតយើងក៏អាចប្រើប្រាស់ lens 48 megapixel ថ្មីមួយនេះថត RAW ជាមួយនឹងបច្ចេកវិទ្យា Apple Pro RAW ដែលអាចធ្វើឲ្យយើងទទួលបានកម្រិតរូបភាពបានយ៉ាងច្បាស់លក្ខណៈខ្នាតធំតែម្ដងសម្រាប់ ultra wide angle វិញ Apple ក៏បានបញ្ជាក់ផងដែរថាថតនៅទីងងឹតច្បាស់ជាងស៊េរីមុនរហូតដល់3ដងដោយសារតែបច្ចេកវិទ្យាថ្មីនៅលើ lens មួយនេះអ្នកទាំងអស់គ្នាក៏អាចថតវត្ថុជិតដោយប្រើប្រាស់ macro feature បានយ៉ាងជិតជាមួយកម្រិតរូបភាពច្បាស់និងស្រស់ស្អាត Apple ក៏បានកែប្រែភ្លើង flash នៅខាងក្រៅទូរស័ព្ទមួយនេះឲ្យថតរូបកាន់តែមានភាពស្រស់ស្អាតនៅពេលប្រើ lens ទាំង3បន្ទះ chip ថ្មីកាមេរ៉ាថ្មីធ្វើឲ្យ iPhone មួយនេះមានសមត្ថភាពអស្ចារ្យមួយទៀតគឺតាក់ទងជាមួយនឹងការថតវីដេអូបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាថ្មីដែលមានឈ្មោះថា New Action Mode ជាមួយមុខងារនេះផងដែរអ្នកទាំងអស់គ្នាអាចផលិតវីដេអូបែប action ដោយពុំមានការរង្គើដូច្នេះអ្នកមិនចាំបាច់ចំណាយលុយទិញឧបករណ៍ទប់លំនឹងនោះទេអ្នកទាំងអស់គ្នាគ្រាន់តែប្រើប្រាស់ទូរស័ព្ទដៃ iPhone 14 Pro មួយនេះជាការស្រេចលើពីនេះទៅទៀតជាមួយនឹង Cinematic Mode គឺយើងអាចថតកម្រិត 4K ជាមួយនឹងកម្រិត frame rate រហូតដល់30 frame ដោយទទួលបានរូបភាពច្បាស់ល្អសម្រាប់អ្នកដែលថតបែប Cinematic នៅក្នុងកម្រិត24 frame ក៏យើងអាចថតជាមួយនឹងទូរស័ព្ទដៃនេះផងដែរបន្ថែមពី feature របស់កាមេរ៉ា Apple ក៏បានបញ្ជាក់ទាក់ទងជាមួយនឹង eSIM ផងដែរចាប់ពីពេលនេះទៅយើងលែងមានកន្លែងដាក់ SIM ទៀតហើយសម្រាប់ iPhone កូដអាមេរិក LL ដូច្នេះ fan LL អាចរៀង set បន្តិចហើយសម្រាប់ខ្ញុំគិតថាវារៀងពិបាកបន្តិចដំបូងឧទាហរណ៍ខ្ញុំមានទូរស័ព្ទដៃស៊េរីចាស់ iPhone ហើយទូរស័ព្ទដៃនេះអស់ថ្មខ្ញុំចង់ switch ខ្ញុំចង់ផ្លាស់ប្ដូរ SIM អញ្ចឹងវាមានផលវិបាកក្នុងការផ្លាស់ប្ដូរដោយសារតែទូរស័ព្ទបើកលេងកើតហើយអញ្ចឹងយើងអាច switch ឬក៏ផ្លាស់ប្ដូរ SIM ពីទូរស័ព្ទមួយទៅទូរស័ព្ទមួយទេប៉ុន្តែចំណុចល្អរបស់ eSIM ឧទាហរណ៍អ្នកទាំងអស់គ្នានៅពេលដែលបាត់ទូរស័ព្ទគឺនៅពេលដែលគេរើសបានគេអាចដកលេខទូរស័ព្ទចេញពីទូរស័ព្ទដៃហ្នឹងបានទេគឺមានន័យថាលេខទូរស័ព្ទហ្នឹងគឺជាប់នៅក្នុងទូរស័ព្ទតែម្ដងសម្រាប់តម្លៃវិញគឺចាប់ដើមពី$999សម្រាប់ iPhone 14 Pro និង$1099សម្រាប់14 Pro Max នេះគឺជាតម្លៃនៅសហរដ្ឋអាមេរិកដែលមិនទាន់រួមបញ្ចូលនឹងពន្ធជួយប្រាប់ខ្ញុំផងថាតើមុខងារមួយណាដែលអ្នកនរគ្នាចូលចិត្តហើយមិនចូលចិត្តបាទបើសិនជាអ្នកនរគ្នាចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយ like share ហើយ subscribe channel ខ្ញុំផងសង្ឃឹមថាយើងនឹងជួបគ្នាម្ដងទៀតនៅក្នុងពេលឆាប់ៗនេះសូមអរគុណ